ព្រះករុណាជាម្ចាស់ញាតិញោមប្រុសស្រីអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយខាងដើមកម្មវិធីសកលពុទ្ធសាសរណូចមានពន្លឺនេះអនុញ្ញាតឲ្យទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពចំណាយនៅពេលវេលាសម្រាប់ប្រកាសប្រគេននៅឈ្មោះសពប្រសិជនដែលបានចូលតាមរយៈឧបាសិកាសុកគីមណេតឧបាសកហុងហៀនសម្រាប់ចង្ហាន់ព្រះសង្ឃមានដូចខាងក្រោមចូលចង្ហាន់ព្រះសង្ឃវត្តទួលត្រាត្បូងសម្រាប់ខែ3ឆ្នាំ2018តាមរយៈឧបាសិកាសុកគីមណេតតាមរយៈឧបាសកហុងហៀនតាមរយៈឧបាសិការស់ស៊ីម៉ូនមានដូចខាងក្រោមឧបាសិកាសុកគីមណេត10000រៀលភូមិត្បូងវត្តឧបាសិកាប្អូនសុកគីមថេតប្អូនព្រំផល្លាព្រមទាំងបុត្រ10000រៀលត្បូងវត្តឧបាសកហុងហៀនឧបាសិកាហឹងសៀតព្រមទាំងកូនចៅ10000រៀលបុរីដេជូឧបាសិកាសំស៊ីណានិងគ្រួសារព្រមទាំងកូនចៅ10000រៀលត្បូងវត្តឧបាសិកាខៀវសុខុមព្រមទាំងគ្រួសារនិងកូនចៅ10000រៀលត្បូងវត្តឧបាសកប៉ោប៊ុនយឿនឧបាសិកាឡាវសុកព្រមទាំងកូនចៅ10000រៀលផ្សារមីមួតឧបាសកលីស្រួយឧបាសិកាឡាវគីមស្រឹងព្រមទាំងកូនចៅ10000រៀលផ្សារមីមួតឧបាសកប៉ៅសុកយ៉នឧបាសិកាង៉ែសុកអឿនព្រមទាំងកូនចៅ10000រៀលត្បូងវត្តឧបាសិកាសុកងួនព្រមទាំងកូនចៅ10000រៀលមេមួតកណ្ដាលឧបាសិកាណំសភីព្រមទាំងកូនចៅ10000រៀលសង្គមមានជ័យឧបាសកលេងសុខុមឧបាសិកាលេងគីមរង10000រៀលត្បូងវត្តឧបាសិកាសៀនច័ន្ទសយព្រមទាំងកូនចៅ10000រៀលផ្សារមីមួតឧបាសិកាលីឆាយព្រមទាំងកូនចៅ10000រៀលផ្សារមីមួតទាយកឆែលឆៅឧបាសិកាថិញស៊ីយុនព្រមទាំងកូនចៅ10000រៀលសង្កែថ្មីឧបាសិកាលឹមសៀកទៀងព្រមទាំងកូនចៅ10000រៀលផ្សារមីមួតឧបាសិការស់ម៉ូនព្រមទាំងកូនចៅ10000រៀលសម្រោងជើងឧបាសិកាយិនស៊ីមព្រមទាំងកូនចៅ10000រៀលផ្សារមីមួតទាយិកាហេងអេងសៀបហេងអេងស៊ឺហេងអេងស៊ឺព្រមទាំងកូនចៅ10000រៀលជាប់ត្រៀកទាយុសុយលីទាយិកាហេងអេងសៀងព្រមទាំងកូនចៅ10000រៀលផ្សារមីមួតឧបាសកម៉ែនសរឿនឧបាសិកាខាត់យ៉នខាត់យ៉នព្រមទាំងកូនចៅ10000រៀលបរិយដេជូឧបាសកសយជឹមឧបាសិកាព្រំខឿនព្រមទាំងកូនចៅ5000រៀលបរិយដេជូឧបាសិកាលៀងគឹមហ៊ុនទាយុសឹមសុកស្មានឃុំកូគីព្រមទាំងកូនចៅ5000រៀលសង្គមមានជ័យថ្មីឧបាសិកាកែវគឹមលេងកែវគឹមហៀងព្រមទាំងកូនចៅ10000រៀលសង្គមមានជ័យចាស់ឧបាសិកាយូបួយព្រមទាំងកូនចៅ10000រៀលសង្គមមានជ័យចាស់ទាយុចែផនទាយិកាឈឹមនាងព្រមទាំងកូនចៅ10000រៀលសង្គមមានជ័យចាស់ទាយុឧបាសិកាអ៊ូសេងហៀងព្រមទាំងកូនចៅ10000រៀលសង្គមមានជ័យចាស់
ឧបាសិកានីហ៊ុនព្រមទាំងកូនចៅ5000រៀលសង្គមមានជ័យចាស់ទាយុដូចសរឿនទាយិកាវឹមសុផលព្រមទាំងកូនចៅ10000រៀលសង្គមមានជ័យចាស់ឧបាសិកាឈឹមសុនព្រមទាំងកូនចៅ10000រៀលសង្គមមានជ័យចាស់ទាយិកាឆេងកំនីនព្រមទាំងកូនចៅ10000រៀលផ្សារមីមួតព្រះភិក្ខុសេងធី10000រៀលគួងនៅវត្តមីមួតឧបាសិកាជឹមវណ្ណាព្រមទាំងកូនចៅ10000រៀលផ្សារមីមួតឧបាសិកាគីមទូចព្រមទាំងកូនចៅ10000រៀលជាំត្រៀកឧបាសិកាសុកគីមឈួនព្រមទាំងកូនចៅ10000រៀលត្បូងវត្តឧបាសិកាហៃផនហៅម៉ែសីម៉ាហៅម៉ែលីម៉ាព្រមទាំងកូនចៅ10000រៀលភូមិ93ឧបាសិកាឆេងវឿនិងស្វាមីព្រមទាំងកូនចៅ10000រៀលផ្សារមីមួតឧបាសកដួងដាវីតលោកគ្រូដួងដាវីតឧបាសិកាព្រំមានព្រមទាំងកូនចៅ10000រៀលខ្នងក្រពើកើតឧបាសិកាកែវហួយព្រមទាំងកូនចៅ10000រៀលខ្នងក្រពើកើតឧបាសិកាស្រីយ៉ាត10000ព្រមទាំងកូនចៅ10000រៀលខ្នងក្រពើលិចឧបាសិកាខីវរិតព្រមទាំងកូនចៅ10000រៀលខ្នងក្រពើលិចទាយុណៃធានិងភរិយាព្រមទាំងកូនចៅ10000រៀលខ្នងក្រពើលិចទាយុកឹមឈានទាយិកាសែមសៀងហេងព្រមទាំងកូនចៅ5000រៀលខ្នងក្រពើលិចឧបាសិកាញ៉ែមវ៉ានព្រមទាំងកូនចៅ10000រៀលត្បូងវត្តទាយុច័ន្ទទូចទាយិកាម៉ែនសុកព្រមទាំងកូនចៅ10000រៀលចំការកោសរុបថវិកា420000រៀលដែលឧបាសកហុងហៀនឧបាសិកាសុកគីណេតនិងឧបាសិការស់ស៊ីម៉ូនផ្ញើមកដល់វត្តពញញខេតារាមទូលត្រាខាងត្បូងដោយឡែកឧបាសកលីស្រូវឧបាសិកាឡាវគីមស្រឹងបានបូជាតាមពុះវត្តសុបូជាប្រធរផ្សាយប្រចាំឆ្នាំក្នុងមួយឆ្នាំ60000រៀលសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះម្ចាស់ធម្មទានម្ចាស់សទ្ធាទាំងអស់ដែលមានសទ្ធាជ្រះថ្លាចូលរួមចំណែកផ្គត់ផ្គង់ចង្ហាន់ប្រសង់វត្តទូលត្រាខាងត្បូងចូលរួមផ្សព្វផ្សាយប្រធរក្នុងកម្មវិធីសកលពុទ្ធសាសនាណូចមានពន្លឺទាំង7ប៉ុស្តិ៍ដោយអំណាចនៃធម្មទាននេះសូមសពបរោះស្រីប្រុសទាំងអស់គ្នាមានបញ្ញាប្រកបដោយបញ្ញាទិដ្ឋិទីបំផុតបានសុខរហូតដល់ព្រះនិព្វានកំបីឃ្លៀងឃ្លាតទៅជាប្រការដតីសូមអនុមោទនី